ដាក់ឲ្យគំនូររូបឲ្យគ្នាមើលទេរូបទាំងផោងបដ ாய் គឺមួយឲ្យដាច់មកនុកមើលអត់មានកូនមានចៅមកឲ្យគ្នាមើលរូប បើមិនដាក់ឯនោះមិនបានដាច់នោះ តែណដាក់ឲ្យរូបឲ្យដាច់ដាច់មកនុកមើលអត់ទេ ចូលចូលខ្ញុំធ្វើ ដាក់រូបអញ្ចឹង ជិតហើយហ្នឹង មានកុំអីបាក់មានអីស្រួលមើលមើល តែ មានកូនញ៉ាញ៉ាពេញហ្នឹង បងធ្លាប់វាយក្នុង ត្រង់បងប្អូនអើយថាគំនូររូបចម្លាក់មួយមួយប្រឹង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 មែនតើហើយ មើលមើលជួនណាត់នឹងធ្វើ បើមិនប្រឹងអ្វី ធ្វើជួនណាត់ហើយជាប់20 30 បើមិនបានលុយ បាទ បើតែប្រឹងមិនបានលុយ ព្រោះសាច់អីដូចដែរចាំតែមើលសិនទៅផ្ទះចងាយហ្នឹង មកចេះតែប្រឹងទៅការងាររូបចម្លាក់ទៅហើយ មើលពិតប្រកបខ្លួនឯងទៅ បើខៅការងារហ្នឹងវាអត់ចេះចេះតែអាហ្នឹងទៅហើយធ្វើម៉េចបើប្រឹងទៅ។